ពុងតែធ្វើដំណើរទៅលេងនៅវត្តអង្គតាមិញគឺគេធ្វើពិធីស្រង់ព្រះអ្នកនរគ្នាវាគេមានការលេងបាញ់ទឹកលេងអីតាមផ្លូវហើយប្រជាជនក៏ដូចជាអ្នកនៅក្បែរក្បែរហ្នឹងឆ្លងកាត់ផ្លូវហ្នឹងអីគឺចូលរួមជាមួយយើងដូច pub street ចឹងណាអ្នកនរគ្នាអូយ នេះគឺលេងរាល់ឆ្នាំមួយឆ្នាំម្ដងឲ្យតែថ្ងៃស្រង់ព្រះចាគឺថាកកស្ទះផ្លូវចឹងហ្មងបងប្អូនចាឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅលេងនៅវត្តអង្គតាមិញគឺគេធ្វើពិធីស្រង់ព្រះអ្នកនរគ្នាវីដេអូនេះតាំងពីថ្ងៃចូលឆ្នាំហើយកន្លះខែគឺគេស្រង់ព្រះនៅវត្តអង្គតាមិញណាគឺថាអូយសប្បាយខ្លាំងបងប្អូនសប្បាយចង់ខ្លាំងខ្លាំងយើងចូលឆ្នាំទៀតចាពួកអី គេមានការលេងបាញ់ទឹកលេងអីតាមផ្លូវហើយប្រជាជនក៏ដូចជាអ្នកនៅក្បែរក្បែរហ្នឹងឆ្លងកាត់ផ្លូវហ្នឹងអីគឺចូលរួមជាមួយយើងដូច pub street ចឹងណាអ្នកនរគ្នាអូយសប្បាយខ្លាំងណាស់ចាអីអត់មានអ្នកណាដែលថាមានទុកសោកសៅអីថ្ងៃហ្នឹងគឺថាអូយសប្បាយខ្លាំងបាចទឹកតាមផ្លូវច្រើនណាស់ហើយមានលេងល្បែងអីផ្សេងផ្សេងចាក់បាសរាំអីអញ្ចឹងទៅអូយគឺថាសាមគ្គីគ្នាស្រឡាញ់គ្នាអូយសប្បាយណាស់បងប្អូនអើយ ហើយការលេងហ្នឹងគឺលេងរាល់ឆ្នាំមួយឆ្នាំម្ដងឲ្យតែថ្ងៃស្រង់ព្រះចាគឺថាកកស្ទះផ្លូវចឹងហ្មងបងប្អូនដូច pub street ចឹងណាហើយមានតាំងពីឡានទឹកឡានអីអូយសប្បាយហ៎